និមិត្តទូលអេគ្រីតពីប្រទេសហូឡង់នៅឆ្នាំ1949ប៉ុន្តែប្រហែលឆ្នាំក្រោយមកគឺនៅឆ្នាំ1966សូហាក់ទូបានគ្រោសោបយកអំណាចមកកាប់ហើយបានដាក់ក្របដណ្ដប់ទៅលើប្រទេសឥណ្ឌូនេស៊ីទាំងមូលហើយតិះគេហៅថាសន្តិបភាពថ្មីពូលគឺរបបផ្ដាច់ការមួយដែលឈលលើការបំភិតបំភ័យប្រជារាស្ដ្រនឹងការកាប់សម្លាប់ ពលអ្នកប្រឆាំងជាស្ដេចឯងគងទ័ពរបបសូហាហ្ទូបានសម្ឡាប់ពួកកុម្មុយនិស្តអស់5សែនអ្នកយ៉ាងតិចលើកទី1នៅចុងឆ្នាំ1965ដល់ឆ្នាំ1966និងលើកទី2នៅឆ្នាំ1968ដូចជាចឹងដែរនៅទូស្វតិ៍ទី70និងទី80របបសូហាហ្ទូបានសម្ឡាប់ពួកអ្នកផ្ដាច់ទឹកដីនិយមអស់យ៉ាងតិច3សែនអ្នកនៅប៉ាពัวស៊ីខាងលិចនៅអាត់ឈី នឹងនៅទីមေါ်កង្កដោយមានការគាំទ្រពីកងទ័ពសុហាក់ទូប្របានសេដ្ឋជីវៈបោះឆ្នោតតែងតាំងជាប្រធាននាយកដី5ឆ្នាំម្ដងពីឆ្នាំ1966ដល់ឆ្នាំ1998គីត្រូវទទួលជ្រងចំរហូតដល់ឆ្នាំ1998ទិពឃើញរបបសុហាក់ទូឌូរលំគិនកំតិចដោយមហាបតកម្មរបស់ប្រជាជនដែលរងតុកវិធានាដោយសារតែវិបត្តិសេដ្ឋកិច្ចអាស៊ានឆ្នាំ1997 តាំងពីពេលនោះមកអนដូនេស៊ីបានបោះជំហានទៅរកលទ្ធិប្រជាធិបតេយ្យពលរដ្ឋមានសិទ្ធិបោះឆ្នោតជ្រើសរើសប្រធានាធិបតីតំណាងរាស្ត្រសមាជិកសភាដំបន់និងអាញាធិការខេត្តខណ្ឌដូចនេះតាំងពីឆ្នាំ1998រហូតមកដល់សព្វថ្ងៃប្រធានាធិបតី៤រូបបានផ្ទេអំណាចបន្តបន្ទាប់គ្នាដោយគៀងអំពើហឹង្សាកើតឡើងទីប្រមុខរដ្ឋបច្ចុប្បន្ន ដែលប <gebaum��ies>, ានកប់ក្នុងប្រទេសតាំងពីឆ្នាំ2004មកម្លេះឈ្មោះលោកស៊ូស៊ីលូប៊ំបងយូដូយូណូមានផ្ោះតាំងផ្សេងទៀតដែលមកឆាននៅប្រជាធិបតេយ្យយុគមនយិកรรมនៃប្រទេសអ៊ីនដូនេស៊ីដូចជាសេរីភាពសាស្តាមានវត្ថុមាននៃសហជីពការលុបចោលអស្សពែកកណ្ដាលអាសនៈរបស់ពួកយោធានៅក្នុងសភាជាតិនឹងការកែតម្រូវនីតិជំនឿនៅក្នុងសេនាតិការដ្ឋានកងទ័ពបណ្ដាមិនណា គណបកឥណ្ឌូនេស៊ីយុលទុនីទីរបស់ហ្វូនកាន់ដាឈាបលុះគឺការពីទឹកដីនៃប្រទេសប្រកັນជំហរអភិក្រិតនិងស្ដាប់បញ្ជារបស់រដ្ឋាភិបាលស៊ីវិលស្របច្បាប់ឯក្រិកភាពនៅទីមកខាងកើតនឹងការដោះស្រាយបញ្ហានៅអាឈេបានដោយសន្តិវិធីក៏ជាសញ្ញាដែលបញ្បង្ហាញនូវភាពចាស់ទុំបន្តបន្ទាប់នៃលទ្ធិប្រជាធិបតេយ្យឥណ្ឌូនេស៊ីដែរដូចជាចឹងដែរនយោបាយវិមជ្ឈការ ដែលត្រូវបានផ្ដើមអនុវត្តនៅខែមករាឆ្នាំ2001បានផ្ទីអំណាចមិនតិចឡើយតើឲ្យអាញាធិបតេយ្យខាន់នឹងបានជួយជំរុញប្រជាជនតាមទីជនបតដាច់ស្រយ៉ាលឲ្យចូលរួមចំណ័យយាសកម្មក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យប៉ុន្តែកណ្ដុងមានច្រើនណាស់ដែលឧបសគ្គដែលពន្យឺតនឹងគំរាមប្រជាធិបតេយ្យយុគមនយកម្មនៅក្នុងប្រទេសអ៊ីនដូនេស៊ី ឧបសាទី1គឺអវតមាននៃអូដមគតិច្បាស់លាស់លក្នុងជួរកណបនិមួយនេះមួយបានន័យថាគ្មានទេការប្រណាំងប្រជែងគ្នាផ្នែកគ umn ឹកនៅលុឆានយោបាយមានតែការប្រជែងគ្នារវាងបុគ្គលរវាងមេគណតៈមួយនិងប្រមុខកណតៈមួយទៀតពេលបោះឆ្នោតម្ដងម្ដងអ្នកនយោបាយឥណ្ឌូនេស៊ីមិនដែលមានកម្មវិធីអភិវឌ្ឍប្រទេសដែលឈលឺទ្រឹស្ដីនយោបាយអ្វីមួយច្បាស់លាស់ទេមានតែប្រធានបដដំណែនតដាលមួយចំនួន ដូចមនុស្សសេចក្តីចេតនាជាតិនិយមមនុស្សគុំវិជាសង្គមនិយមឬក៏ទេសនាអ៊ីស្លាមជូរនិយមកម្ដែប្រតិបត្តិទាំងនេះតែងតើរលីសាបសូនអត់ទៅវិញពេលបោះឆ្នោតហើយម្ដងម្ដងគណៈបដិមួយនីមួយទៀតសោតស្ទើរតែមានកងកម្លាំងសន្តិសុខរបស់គេរៀងរានខ្លួនជាហេតុបង្កឲ្យមានការសំលុតបំភិតបំភ័យប្រជាជននៅអង្គើហឹង្សា នៅពីបោះឆ្នោតម្ដងម្ដងចាប់តាំងពីឆ្នាំ1999មកឧបសគ្គមួយទៀតដែលគំរាមប្រជាធិបតេយ្យមនុស្សធម៌នៅកម្ពុជាកាន់សាសនាអ៊ីស្លាមធំជាងគេបង្អស់នៅលើលោកមួយនេះគឺអសមត្ថភាពរបស់រដ្ឋាភិបាលនីមួយៗក្នុងការតតែងនឹងអនុវត្តនយោបាយសាធារណៈផ្សេងៗដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាជនមូលហេតុនៃប្រការបែបនេះគឺបដាលមកពីរដ្ឋឥណ្ឌូនេស៊ីខ្វះធនធានមនុស្ស ពន្ធកាជាធិបតីមួយពុករលួយនឹងគ្មានប្រសិទ្ធភាពដែលមិនចេះប្រមូលពន្ធដារហើយក៏មិនចេះចាយចាយដែរជំនួយសាធារណៈទទួលប្រជារិះក្រីក្រក្រៅពីនេះអង្គភាពពុករលួយដែលជាការសំណល់ពីសម័យសុហាទូបន្តស៊ីរូងគ្រប់ស្រទាប់ជន់ថ្នាក់នីប្រព័ន្ធគ្រប់គ្រងប្រទេសរហូតមកទល់សពថ្ងៃសូមជម្រាបថាយោងទៅតាមអង្គការ Transparency International ស <tiets> ុខហតុក្នុងក្រមព្រុស័តបានលួចបងវិលយកប្រាក់រដ្ឋយ៉ាងតិច15000លីនដុល្លារជាការទៅណេះដែលថាក្រោយពីបានជាប់ឆ្នោតជាប្រធាននាយរដ្ឋមន្ត្រីនៅខែកញ្ញាឆ្នាំ2004និងក្រោយពីបានជាប់ឆ្នោតជាថ្មីនៅខែកក្កដាឆ្នាំ2009សូស៊ីឡូបំបងយូឌូយូឡូដែលលើបីឈ្មោះថាជាមនុស្សស្អាតស្អំបានចាប់ទุกការកំចាត់អំពើពុករលួយថាជាបបផហេតជាតិកម្ពុដាមានទួលឥលូវអំពើពុករលួយ នៅតែជាបញ្ហាធំជាងគេបងអស់មួយដែលពន្យឺតប្រជាធិបតេយ្យពលរដ្ឋកម្មនឹងការអភិវឌ្ឍនៃប្រទេសឥណ្ឌូនេស៊ីមកយោងទៅតាមអង្គការ Transparency International ឥណ្ឌូនេស៊ីជាប់ចំណាត់ថ្នាក់លេខ118ខាងប្រក្រតីអំពើពុករលួយក្នុងចំណោមບັນដាប្រទេសទាំង176នៅក្នុងលោកយ៉ាងណាក៏ដោយសន្ទុះសេដ្ឋកិច្ចក្លៀវក្លានៃប្រទេសកំពុងអភិវឌ្ឍដ៏ធំមួយនេះបើកលទ្ធភាពកាន់តែទូលំទូលាយ អ <OR> រិយ <externals> ដ so ្ឋាភិบาลបន្តបន្ទាក់គ្នាធ្វើកម្ពុណៃតំរងនយោបាយក្នុងគូលដៅពង្រឹងគ្រឹះនៃលទ្ធិប្រជាធិបតេយ្យអត្រាកំណើនសេដ្ឋកិច្ចនៃឥណ្ឌូនេស៊ីនៅឆ្នាំ2012កន្លងទៅនេះមានរហូតដល់ទៅ6.2%វាគឺជាទួលេខមួយវិសេសវិសាលនៅក្នុងការអនុវត្តដ៏ពិបាកនៃសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នម្យ៉ាងម្បនោះឥណ្ឌូនេស៊ីមានកំណើនសេដ្ឋកិច្ចខ្លាំងក្លាជាងគេ អនជាមប្រទ <produ funny glietebs> េសជិនត <impacto> ែប <về> ន <limite> ្ត <hesitant> ិចបន្តួចក្នុងចំណោមບັນដាប្រទេសសមាជិក G20 ហើយមេដឹកនាំរបស់លោកប្រធានាធិបតីស៊ូស៊ីโลប៊ំបងយូដូយូណូគឺជំរុញទស្សនៈឲ្យកំណើនសេដ្ឋកិច្ចរបស់ឥណ្ឌូនេស៊ីឡើងរហូតដល់ទៅ6.8%នៅឆ្នាំ2013នេះក្នុងន័យដូចគ្នាជាងដែរឥណ្ឌូនេស៊ីបាននឹងកំពុងបង្កើតកាត់បន្តួយទំហំលិប្រក្របំណុលរបស់ខ្លួន บ่มนลในบานดมนางโรฮดลตะตะตาตตสสปีพีโรยในผลิตภัณฑ์ดอลครองศรอตในช่วงปีพันปีบ้านทาเทเลมันเตอรมแต่มาไพบุญพีโรยในปนอ์ในผลิตภัณฑ์ดอลครองรอกใน,นช่วงปีปนันะปีนี่รวมให้ในใบยืนตามทาี่ยิตันดาดชาเทิดอินโดนีเซียหนึ่งอาจคลายเต้าช่มาฮามในเศรษฐกิจปีพบลูกตีประมุยนในช่วงปีพันสส์คือกาเศรษฐกิวิจมินตอ,อนย គ្រប់សមទៅនឹងសុឆន្ទៈនយោបាយរបស់ថ្នាក់ដឹកនាំនៃប្រទេសដែលឆ្លងបញ្ចាំងយ៉ាងច្បាស់ពីឥលូវសាច់ទៅហើយថាលទ្ធិប្រជាធិបតេយ្យឥណ្ឌូនេស៊ីនឹងមានគ្រឹះកាន់តែមាំមួនទៅជាលំដាប់ចាប់ពីពេលនេះតទៅ